ោបអសាទរព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាត្រាស់បង្គាប់ផ្ដល់ក្រុមងារជាអង្គញាដល់អ្នកនាងឡាពិយ៉ាមហាជនអ្នកលេងបណ្ដាញសង្គមច្បាស់ជាបានស្គាល់ហើយពីអ្នកលក់អនឡាញដល់លបិអ្នកនាងឡាពិយ៉ាដែលអ្នកនាងពិតជាទទួលបានការចាប់អារម្មណ៍ពីសំណាក់មហាជនទាំងស្រីទាំងប្រុសហើយជារឿយរឿយអ្នកលក់អនឡាញរូបនេះក៏តែងតែបង្ហាញមុខនៅតាមកម្មវិធីកញ្ចក់ទូរទស្សន៍និងការថតចម្រៀងផ្សេងផ្សេងផងដែរជាការពិតណាស់បើនិយាយពីជីវិតឯកជនរបស់អ្នកនាងវិញគេឃើញថាបច្ចុប្បន្ននេះអ្នកនាងកំពុងរស់នៅជាមួយស្វាមីដែលមានតួនាទីប៉ូលីសយ៉ាងមានក្តីសោកក្រោយពីបានដឹកដៃគ្នាចូលរោងការរហូតទទួលបានចំណងដៃកូនប្រុសយ៉ាងគូឲ្យស្រឡាញ់ម្នាក់ជាមួយគ្នាថែមទៀតផងកាត់មកដល់ពេលនេះជិត3ឆ្នាំហើយដែលអ្នកលក់អនឡាញសាច់សក់ខ្ចីដោយបណ្ដូលចេកឡាព្រីយ៉ាសម្រាប់ចិត្តរៀបអាពាហ៍ពិពាហ៍ជាមួយនឹងលោកហេងកឹមហៀងទោះបីជាមួយរយៈពេលមុនចំណងស្នេហ៍អ្នកទាំងពីរមានភាពរកាំរកូសជាមួយគ្នាបន្តិចបន្តួចយ៉ាងណាក្តីតែអ្នកទាំងពីរបានសម្របសម្រួលគ្នានិងព្រមកែប្រែចំណុចខ្វះខាតបំពេញឲ្យគ្នាទៅវិញទៅមកទើបគ្រួសាររបស់ពួកគេកាន់តែកាក់កបខ្លាំងឡើងខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយឡែកកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2024ម្សិលមិញនេះអ្នកជំនួញអនឡាញដ៏ល្បីឈ្មោះរូបនេះបានទទួលគោរមងារជាអង្គការតាមព្រះរាជចក្រិតដែលឡាយព្រះហស្តហត្ថលេខាដោយព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី1ខែកក្កដាឆ្នាំ2024ស្របពេលដែលថ្មីៗនេះអ្នកជំនួញអនឡាញរូបនេះក៏បានបង្ហាញរថយន្តស៊េរីទំនើបដែលទៅនឹងទិញចំនួន8គ្រឿងដែលមានតម្លៃសរុបប្រមាណ3លានដុល្លារអាមេរិកអ្នកនាងឆេងសៃរ៉តហៅឡាព្រីយ៉ាត្រូវបានគេស្គាល់តាមរយៈការឡាយផលិតផលលេតាមបណ្ដាញសង្គមតាំងពី Bingo Live Facebook TikTok និងបណ្ដាញសង្គមជាច្រើនទៀតអ្នកនាងត្រូវបានទទួលស្គាល់ថាជាអ្នកដែលចូលចិត្តធ្វើបុណ្យចែកទានដល់អ្នកក្រីក្រនៅពេលកន្លងមកបច្ចុប្បន្ននេះអ្នកជំនួញអនឡាញជាពិសេសលើការលក់ផលិតផលថែរក្សាសម្រស់និងសុខភាពជាបន្តត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់ផ្ដល់ក្រុមងារជាអង្គការក្នុងន័យនេះបញ្ជាក់ថាការធ្វើចំនួនក្នុងវិស័យអនឡាញជាពិសេសទៅលើផលិតផលថែរក្សាស្បែកសម្រស់សុខភាពកំពុងមានតម្រូវការខ្ពស់នៅក្នុងប្រទេសកម្ពុជាទើបធ្វើឲ្យអ្នករកស៊ីក្នុងវិស័យនេះទទួលបានលទ្ធផលយ៉ាងក្រាស់ក្រែលគូបញ្ជាក់ផងដែរថាអ្នកនាងឡាព្រីយ៉ាធ្លាប់បានឆ្លងកាត់ចំណងអាពាហ៍ពិពាហ៍ម្ដងរួចមកហើយក្រោយរួមរស់ជាមួយគ្នាទទួលបានចំណងដៃកូនស្រីស្រស់ស្អាតម្នាក់អ្នកទាំងពីរក៏បានចែកផ្លូវគ្នានៅរៀងខ្លួនវិញក្រោមហេតុផលរស់នៅមិនចោះសម្រងជាមួយគ្នាក្រោយបែកបាក់ជីវិតលើកទី1បានជាង2ឆ្នាំអ្នកនាងឡាព្រីយ៉ាក៏បានជួបជាមួយនឹងដៃគូថ្មីគឺលោកហេងកឹមហៀងក្រោយតាក់ទងស្នេហាជាមួយគ្នាមិនបានប៉ុន្មានអ្នកទាំងពីរក៏បានចូលរោងការជាមួយគ្នាតាមប្រពៃណីនៅថ្ងៃទី15ខែធ្នូឆ្នាំ2021អ្វីដែលគូឲ្យសរសើរនោះក្រោយរៀបការគេចាប់អារម្មណ៍ឃើញថាលោកហេងកឹមហៀងពិតជាស្រឡាញ់ភរិយានិងឲ្យតម្លៃចំពោះអ្នកនាងឡាព្រីយ៉ាដែលជាភរិយាមិនគិតពីអតីតកាលនោះឡើយហើយថែមទាំងស្រឡាញ់កូនស្រីរបស់អ្នកនាងឡាព្រីយ៉ាប្រៀបដូចជាកូនបង្កើតរបស់ខ្លួនទៀតផងក្រោយរៀបការរួចគេឃើញថាឡាព្រីយ៉ាកាន់តែជោគជ័យខ្លាំងឡើងទាំងជីវិតគ្រួសារក៏រស់នៅយ៉ាងមានសុភមង្គលនិងការរកស៊ីកាន់តែរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃថែមទៀត